អរគុណដល់បច្ចងទឹកដោះគោស្រស់100%ដែលជាផលិតផលរបស់ប្រទេសថៃគុណប្រយោជន៍របស់បច្ចងមានដូចជាជំនួយផ្នែកឲ្យភ្លឺថ្លាជួយការចងចាំបានល្អជួយឆ្អឹងឲ្យរឹងមាំនិងលូតកម្ពស់ជួយទប់ស្កាត់មិនឲ្យមានជំងឺមកបៀតបៀនសូមអរគុណនំពងទាម៉ាក់ហេរ៉ូជាផលិតផលរបស់ប្រទេសម៉ាឡេស៊ីមាន6រសជាតិញ៉ាំទៅមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត